បាទខ្ញុំមានសួរទស្សនិកជនជាទីមេត្រីទាំងអស់គ្នាជាទីរលឹកខ្ញុំបាទមកនេះចង់ជម្រាបដំណឹងបាទដំណឹងដ៏ល្អដែលទស្សនិកជនមិនដែលបានដឹងតែពេលនេះទស្សនិកជនបានដឹងយ៉ាងច្បាស់ដូចជាខ្ញុំដែរបាទដំណឹងនេះគឺថា KMF TV បានអាប់ដេតបានសាររឿងរឿងដែលខ្ញុំថតឆ្នាំ2015ហ្នឹងទស្សនិកជនដឹងរឿងស្អីគេទេរឿងរលកសំឡេងលែងលែងនេះគឺក្រក្រៅបាទរឿងហ្នឹងរឿងរលកសំឡេងខ្ញុំដើរតួជា DJ បាទអញ្ចឹងដើម្បីឲ្យខាង KMS TV គាត់មានរឿងថ្មីថ្មីជាច្រើនទៀតមានរឿងកំប្លែងកំប្លែងជាច្រើនទៀតមានរឿងមានរឿងកំប្លែងបែបយុវវ័យបែបគ្រប់វ័យទាំងអស់បាទការដែលខ្ញុំតែង style អញ្ចឹងសម្លៀកបំពាក់អញ្ចឹងទស្សនិកជនដឹងហើយគឺជា style DJ DJ ខាងចាក់ចម្រៀងនៅក្នុង YouTube នៅក្នុង club អីដែលយើងកោតឌីសឬចឹងនោះឲ្យច្បាស់ភ្លឹកញ៉ាំតោងតោងតាំង everyday ទៅវត្តទន្លេទៅមើលស្រីស្រីដើរកំសាន្តនៅកោះពេជ្រនៅមុខវាំងអូហ្នឹងអា style DJ អាហ្នឹងហីអាហ្នឹងចឹងបាទហ្នឹងហីហ្នឹងខ្ញុំរំលឹកបាទកាលហ្នឹងខ្ញុំថតរឿងហ្នឹងខ្ញុំដើរតួធ្វើជា DJ ចាក់នៅកម្មវិធីប៉ុស្វិជុមួយខ្ញុំរំលឹកអនុស្សាវរីយ៍កាលហ្នឹងខ្ញុំថតមកដល់ឥឡូវហ្នឹង5ឆ្នាំហើយអញ្ចឹងខ្ទង់ឆ្នាំ2015ណែបាទរឿងល្បីក៏ក្រើកទៀតសម្រាប់ KMS TV បានយករឿងដែលខ្ញុំថតពីមុនមកហ្នឹងយកមកចាក់នៅពេលបច្ចុប្បន្ននេះសម្រាប់ឆ្នាំ2020នេះសម្រាប់អ្នកណាគឺសម្រាប់តែទស្សនិកជនហ្នឹងកាលហ្នឹងខ្ញុំថតជំនាន់ហ្នឹងលោកអូខ្ញុំកំសត់ដែរអត់មាន AG កាលហ្នឹងវាបាក់ដែរឥឡូវដូចថាវាអត់មាន AG ហើយទូខ្លះត្រូវទឹកភ្លៀងក្រុមការងារខ្លះទៅគាត់ជីឡានទៅថតនៅកន្លែងណាអញ្ចឹងទៅបាត់សម្ភារៈខ្លះទៅឈឺអញ្ចឹងទៅខ្លះទៅដួលក្រិចជើងក៏មានបាទខ្លះទៅជីឡានទៅខែទៅឡានគាត់បាច់កង់ជួបឧបសគ្គច្រើនណាស់ទស្សនិកជនហើយតម្រូវបានអ្វីមួយរឿងមកភាកឲ្យទស្សនិកជនមើលអញ្ចឹងខ្ញុំគ្មានអីទៀតទេខ្ញុំមានសុំឲ្យទស្សនិកជនជួយគ្រប់គ្រងជួយ like ជួយ share ជួយ like ជួយ share ជួយ like ជួយ share គឺជាដាក់ការផ្ដល់កម្លាំងចិត្តដ៏ធំមហិមាដែលមិនអាចគិតស្មានបានបាទខ្ញុំបាទមានតែប៉ុណ្្នឹងទេអញ្ចឹងសូមជូនពរទស្សនិកជនឲ្យមានសុខភាពល្អទាំងអស់គ្នារស់ស៊ីមានបានចាសូមជម្រាបរលកសំឡេងមានផ្សាយជូនជារៀងរាល់ថ្ងៃលើ KMF TV វេលាម៉ោង 11:00